ណាព្រមម្ចាស់ឫគ្រប់ការទៅហើយអូនណៃឆ្លើយឲ្យត្រង់មកនេះមីគិតទៅគឹម6ខែបងនឹងស្នេហ៍ការនឹងឃ្លីThank you.
បាច់អស់គុណណាអ្វីទីកូនថាកូនអូនកូនបងកូនគេណាស្នាត្រូវតែមេត្តាអាណិតក្មេងក្នុងលោកមានជីវិតត្រូវតែគិតរក្សាអើយ